សួស្តីអ្នកនាងអស់គ្នាអញ្ចឹងនេះដែរគឺជាថ្ងៃទី2នៃដំណើរកំសាន្តប្រចាំឆ្នាំ 2022ហើយអញ្ចឹងបន្ទាប់ពីយើងបានញ៉ាំអាហារពេលព្រឹកនៅសាគីហើយគឺយើងបានទៅលេងភូមិព្រះដាបន្តមកគឺយើងបានមកប្រាសាទបន្ទាយស្រីអញ្ចឹងចង់ដឹងថាប្រាសាទបន្ទាយស្រីមានទិដ្ឋភាពបែបណាតោះយើងទៅទស្សនាទាំងអស់គ្នាប្រាសាទនេះព្រះឥសូរព្រះវិស្ណុព្រះព្រហ្ម 3 មរតិព្រះអេសូព្រះវិស្ណុព្រះព្រហ្មលេខទី3លេខទី3គឺព្រះកាលកាលមរណៈងាប់កាលមរណៈងាប់ព្រះអាទិត្យព្រះអាទិត្យកំពុងឲ្យភ្លឺងឹតគ្រឹបងឹតដោយសារសុគ្រីយ៉ាងងាប់ហើយងាប់ដល់ពេលចាញ់មកវិញរស់កាលស្លាប់ កើតស្លាប់កើតស្លាប់កើតងាប់តើណាស់តើមើលទៅយល់ឡាយល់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 សុគ្រីកើតងាប់កើតមិនស្លាប់ទេកើតងាប់ហ្នឹងយើងមើលគាត់មើលយើងទៅមកមើលទៅស្អាតដើម្បីចង់ពីមុខមកអេរិឆាក់នោះមែនទេធម៌តាំងវិញអេរិនេះដោយ មកទៅហើយសម្រាប់ជាមកភួតយើងមិនដាក់ណាខ្វៀលអីហ្នឹងទេគឺមានតែហុកប៉ុន្តែមិនលើជឿអត់ជឿអត់ជឿទេតើយើងដាក់ប្រសោតកុំជឿពូណាកុំអោយសម្រាប់ពីព្រោះឥឡូវពនចាំជាហើយនេះព្រះឥសូរកំពុងតែរំនេះស្រីស្អាត ស្អាតឡើងដោះយាដោយចង្កេះហ្នឹងមានមានឈ្មោះថាកាលីវ៉ាឡាមេម៉ាយកូនមួយអតិថិជនវៃគ្នាច្បាំងគ្នាដើម្បីយកនាងអញ្ចឹងនាងខ្លាចពិភពលោកកាលីក៏ទូរស័ព្ទប្រាប់ប្រាស់អីសូឲ្យរំលាយសម្រាប់នាងកាលណាមានទូសាទទៀតបាទដោះយាដល់ដល់ផ្សិតមើលស្បែកយាមើលចេញទៅកូន មេម៉ាយកូនមួយក្រៅស្រួយនេះព្រះអេសូនេះជាកូនកូននេះឈ្មោះអីណាន់ទីង Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.